ចុចលឹបទាំង3ខាងកើតនេះចុចលឹបមួយទៀតចុចបើកភ្លើងយកលឺទាំង A ទាំង C យកលឺទាំង A ទាំង C ហើយនេះយកdefect ហើយនេះយកមិនអាចធ្វើអីទេតែបងហើយនេះក៏នេះស្រីយកត្រឹមលេខ0ក៏បានតែនេះត្រូវបិទនោះចុចឲ្យចូល1ចូល2ចូល3បើចុចឡើងគឺលឺខ្លាំងចុចទាំង3យើស្ងាត់សំឡេងបើគេលឺហើយនេះមិនបាច់ធ្វើអីទេនេះចាំបាច់ធ្វើអីដែរនេះយកបកកាច់ទៅកើតមិនបាច់ផ្លេចទេនេះគឺចុចត្រង់នេះគឺដោតដូចខាងក្រោយត្រង់ណាគឺចុចត្រង់នោះ4នេះវីលីមនេះគឺ master គឺវីលីមធំសេរីតាមដែលអាចយកបានខាងលើនេះគឺជាអេកូជាអីតែប៉ុណ្ណោះសម្រាប់បញ្ជូនសំឡេងឃើញដល់ការិយាយ៉ាអង្គុយតាមដល់លឿនឥឡូវនេះណាកំពុងតែរៀបចំបំពាក់ឧបករណ៍សំឡេងនៅតាមកុដិនីមួយនីមួយពីគ្រូបើមិនដូច្នោះទេការចែកចាយព័ត៌មានមិនបានឆាប់រហ័សត្រឹមតែក៏យកឧបករណ៍មួយចំនួនមកធ្វើការរៀបចំរបស់ខ្លះខ្ចីគេសិនរបស់ខ្លះទិញយកតែម្ដងខ្ចីយកមកហើយប្រើកើតទិញយកតែម្ដងប្រព័ន្ធភ្លើងរៀងរញ៉េរញ៉ៃគុំតែនឹងឆេះកត់ឯងអ៊ីនធឺណិតតែរឿងដែលសំខាន់គឺនេះឧបករណ៍